លោកលោកស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយសួងសុភារីជនជាតិដើមភាគតិចជួបប្រជុំគ្នានិយាយពីរឿងដីធ្លីនិងការកាប់បំផ្លាញព្រៃឈើអង្គការ WWF ចេញរបាយការណ៍អំពីរបបកំហើញសត្វបក្សីប្រភេទថ្មីនៅកម្ពុជាកិច្ចប្រជុំ ICC បានបិទបញ្ចប់នៅល្ងាចថ្ងៃនេះបន្ទាប់ពីចាប់ផ្ដើមកាលពីថ្ងៃពុធម្សិលមិញចំណែកព័ត៌មានអន្តរជាតិវិញរុស្ស៊ីផ្ដើមសម្លឹងឃើញប្រភពធនធានធម្មជាតិរបស់កូរ៉េខាងជើងកតកម្មគ្មានការកំណត់នៅទីក្រុងសាវប៉ូឡូប្រទេសប្រេស៊ីល RFI ខ្ញុំសូមផ្ដើមព័ត៌មានដោយនិយាយពីទិវាបរិស្ថានពិភពលោកប្រជាពលរដ្ឋប្រមាណជា300នាក់នៅព្រឹកថ្ងៃសុក្រទី5មិថុនានេះបានប្រមូលផ្ដុំគ្នានៅលើកំណាត់ផ្លូវជិតស្ថានទូតរុស្ស៊ីដើម្បីសម្ដែងពីទុក្ខកង្វល់ក្នុងការកាប់បំផ្លាញព្រៃឈើនិងសូមអន្តរាគមន៍ពីរដ្ឋាភិបាលដើម្បីការពារព្រៃឈើដោយឡែករដ្ឋាភិបាលក៏បានបដិញ្ញារឹតបន្តឹងការអនុវត្តច្បាប់និងការកាប់បំផ្លាញព្រៃឈើផងដែរហើយស្របពេលនៃទិវាបរិស្ថានថ្ងៃទី5មិថុនានេះផងដែរជនជាតិដើមភាគតិចប្រមាណជា50នាក់មកពីបណ្ដាខេត្តចំនួន8ផ្សេងគ្នាក៏បានជួបប្រជុំគ្នាដើម្បីពិភាក្សាលើបញ្ហាប្រឈមមួយចំនួនដែលជនជាតិដើមភាគតិចបានជួបប្រទះពិសេសគឺបញ្ហាបណ្ដេញចេញពីដីធ្លីនិងការកាប់បំផ្លាញព្រៃឈើជនជាតិភាគតិចទាំងនេះបានជួបប្រជុំគ្នានៅក្នុងកិច្ចពិគ្រោះយោបល់ថ្នាក់ជាតិស្ដីពីបញ្ហាជនជាតិភាគតិចដែលរៀបចំឡើងដោយសហគមន៍យុវជនជនជាតិដើមភាគតិចកម្ពុជានិងអ្នកការពារសិទ្ធិជនជាតិដើមភាគតិចនៅមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការកម្ពុជាកូរ៉េក្នុងរាជធានីភ្នំពេញរាយការណ៍ព័ត៌មានបន្ថែមដោយវ៉ាន់សុគន្ធានៅក្នុងកិច្ចពិគ្រោះយោបល់ថ្នាក់ជាតិនេះប្រជាពលរដ្ឋដែលជាជនជាតិដើមភាគតិចហើយភាគច្រើនជាស្ត្រីបានរៀបរាប់ពីបញ្ហាប្រឈមនានាដែលពួកគេបានជួបប្រទះនៅក្នុងសហគមន៍ក្នុងនោះមានដូចជាការរើសអើងការកេងប្រវ័ញ្ចនិងការរំលោភសិទ្ធិជនជាតិដើមភាគតិចក៏មានផងដែរការរៀបរាប់ពីការអភិវឌ្ឍការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចនិងការកាប់បំផ្លាញព្រៃឈើដែលធ្វើឲ្យជនជាតិដើមភាគតិចរងការបណ្តេញចេញនិងការគំរាមកំហែងប្រជាពលរដ្ឋជនជាតិដើមភាគតិចទាំងនេះភាគច្រើនជាជនជាតិដើមគួយពូនងជងពើក្រឹងស្ទៀងនិងព្រៅដែលមកពី8ខេត្តផ្សេងគ្នាគឺខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងព្រះវិហារបន្ទាយមានជ័យកោះកុងកំពង់ធំនិងខេត្តក្រចេះហើយប្រជាពលរដ្ឋទាំងនេះក៏ជាអ្នកមានបទពិសោធន៍ដោយផ្ទាល់ក្នុងការចូលរួមនិងដឹកនាំសមាជិកសហគមន៍ក្នុងការតស៊ូមតិដើម្បីការពារដីធ្លីនិងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជានាពេលកន្លងមកផងដែរក្រៅពីរៀបរាប់ពីបញ្ហាប្រឈមដែលពួកគេបានជួបប្រទះប្រជាពលរដ្ឋជនជាតិដើមភាគតិចក៏បានចោទសួរទៅកាន់តំណាងក្រសួងពាក់ព័ន្ធនានាដូចជាក្រសួងបរិស្ថានក្រសួងធនធានរ៉ែនិងធម្មពលក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងក្រសួងអភិវឌ្ឍជនបទជាដើមដែលបានចូលរួមក៏ប៉ុន្តែតំណាងមួយចំនួនមិនបានឆ្លើយតបនោះទេខណៈដែលតំណាងផ្សេងទៀតឆ្លើយថានឹងពំនាំយកទុកសោកនឹងបញ្ហាប្រឈមទាំងឡាយរបស់ពួកគេទៅជម្រាបជូនថ្នាក់លើជាមួយគ្នានេះប្រជាពលរដ្ឋជនជាតិដើមភាគតិចទាំងនេះតាមរយៈសេចក្តីថ្លែងការណ៍រួមមួយបានស្នើឲ្យបញ្ឈប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រុង2និងស្ទឹងអរ៉ែងស្នើឲ្យរដ្ឋាភិបាលពង្រឹងការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពក្នុងការរក្សាការពារព្រៃឈើនិងធនធានធម្មជាតិបញ្ឈប់ការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចផ្ដល់សេវាសុខភាពនិងសេវាអប់រំនៅក្នុងសហគមន៍ជនជាតិដើមភាគតិចនិងលុបបំបាត់ការរើសអើងជាដើមដោយឡែកនៅថ្ងៃសុក្រទី6មិថុនាស្អែកនេះក្រមប្រជាពលរដ្ឋជនជាតិដើមភាគតិចទាំងនេះក៏នឹងធ្វើសន្និសីទកាសែតមួយដើម្បីបង្ហាញឲ្យបានកាន់តែច្បាស់ទាក់ទងទៅនឹងបញ្ហាប្រឈមនានាដែលជនជាតិដើមភាគតិចបាននិងកំពុងជួបប្រទះផងដែរចាំថ្ងៃនេះដូចគ្នានឹងដើម្បីអបអរទិវាបរិស្ថានពិភពលោកអង្គការ WWF បានបញ្ចេញរបាយការណ៍ថ្មីមួយស្ដីពីរបបកំហើញប្រភេទបក្សីថ្មីម្យ៉ាងដែលកំពុងតែមានវត្តមាននៅទីក្រុងភ្នំពេញនេះគឺជារបបកំហើញថ្មីមួយក្នុងចំណោមសត្វថ្មីទាំង15ប្រភេទដែលអ្នកវិទ្យាសាស្ត្របានពិពណ៌នានៅក្នុងរបាយការណ៍ថ្មីរបស់ខ្លួនដែលមានឈ្មោះថាមេគង្គដ៏អាថ៌កំបាំងមានសត្វចំនួន367ប្រភេទដែលអ្នកវិទ្យាសាស្ត្របានរកឃើញក្នុងមហាតំបន់ទន្លេមេគង្គក្នុងចន្លោះឆ្នាំ2012-2013ប៉ែនបូណាជូនព័ត៌មានសត្វបក្សីប្រភេទថ្មីដែលអង្គការ WWF បានកត់ត្រាថាកំពុងតែរស់នៅលាក់ខ្លួនក្នុងទីក្រុងភ្នំពេញនោះមានឈ្មោះថា Cambodian Tyler Bird ឬក៏ Octomys ចតុមុខ
បាក់សីប្រភេទនេះត្រូវបានគេប្រទះឃើញដំបូងក្នុងឆ្នាំ2009ក្នុងអំឡុងពេលដែលគេត្រួតពិនិត្យជំងឺគ្រុនផ្ដាសាយបាក់សីក្រោយការវិនិច្ឆ័យទៅលើរោមចម្រៀងនិងពូជរបស់វាមកអ្នកវិទ្យាសាស្ត្របានកំណត់ថានេះគឺជាប្រភេទបាក់សីថ្មីដែលគេមិនធ្លាប់បានឃើញពីមុនមកទេអង្គការ WWF បានចេញរបាយការណ៍ថ្មីស្ដីពីសត្វនិងរុក្ខជាតិដែលមានលក្ខណៈប្លែកនិងស្រស់ស្អាតនេះចំថ្ងៃនៃទិវាបរិស្ថានពិភពលោកសត្វចម្លែកនិងស្រស់ស្អាតទាំងនោះមានដូចជាសត្វកំប្រុកម្យ៉ាងដែលអាចហោះបានសត្វតុកែដែលមានពណ៌ចម្លែកខុសពីគេសត្វត្រីដែលប្រើក្បាលសម្រាប់រួមភេទនិងសត្វពីងពាងគ្មានភ្នែកដែលរស់នៅក្នុងល្អាងជាដើមទាំងអស់នេះគឺជាពពួកសត្វថ្មីទៀតក្នុងចំណោមសត្វទាំង367ប្រភេទដែលអ្នកវិទ្យាសាស្ត្របានរកឃើញនៅក្នុងមហាតំបន់មេគង្គក្នុងចន្លោះឆ្នាំ2012និង2013របាយការណ៍បានឲ្យដឹងទៀតថាសត្វកំប្រុកដែលអាចហោះបានត្រូវបានគេប្រទះឃើញមានដាក់លក់ក្នុងទីផ្សារលក់សាច់សត្វមួយនៅក្នុងប្រទេសឡាវមានរោមពណ៌ក្រហមលាយពណ៌សសត្វកំប្រុកប្រភេទនេះក៏ជាកំណត់ត្រាដំបូងសម្រាប់តំបន់អាស៊ីអាគ្នេយ៍ផងដែរលោកបណ្ឌិត Thomas Gray ប្រធានកម្មវិធីអភិវឌ្ឍសត្វព្រៃនៃអង្គការ WWF ប្រចាំមហាតំបន់មេគង្គបានមានប្រសាសន៍ថាការរកឃើញប្រភេទសត្វទាំងអស់នេះបានសបញ្ជាក់ថាមហាតំបន់មេគង្គគឺជាតំបន់មួយក្នុងចំណោមតំបន់ដែលសម្បូរបែបនិងមានជីវៈចម្រុះច្រើនបំផុតនៅលើពិភពលោកក៏បានអំពាវនាវឲ្យរដ្ឋាភិបាលនានាផ្ដោតការយកចិត្តទុកដាក់ទៅលើយុទ្ធសាស្ត្រអភិរក្សនិងការអភិវឌ្ឍវិស័យសេដ្ឋកិច្ចបៃតងដើម្បីរក្សាពូជសត្វថ្មីៗទាំងនោះកុំឲ្យបាត់បង់អគ្គិសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងនៅថ្ងៃទី5ខែមិថុនានេះថាអគ្គិសនីនៅទីក្រុងភ្នំពេញនឹងត្រូវផ្អាកជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី5មិថុនានេះតទៅនៅក្នុងខណ្ឌចំនួន3ដែលរួមមានដូចជាខណ្ឌពោធិ៍សែនជ័យខណ្ឌមានជ័យនិងខណ្ឌរិស័យកែវការផ្អាកនេះនឹងចាប់ផ្ដើមពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចនៅក្នុងហេតុផលដើម្បីអនុវត្តការងារជួសជុលថែទាំនិងដំឡើងបរិក្ខារការផ្អាកនេះគឺមានរយៈពេលតែ4ថ្ងៃគឺគិតចាប់ពីថ្ងៃនេះតទៅនៅក្នុងខែឧសភាឆ្នាំ2014នេះអគ្គនាយកដ្ឋានពន្ធដារប្រមូលពន្ធចូលថវិកាជាតិបានចំនួនជាង 36,000 រៀលឬក៏36,000 លានរៀលឬក៏ស្មើនឹងជាង91 លានដុល្លារអាមេរិកបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2013ការប្រមូលពន្ធចូលរដ្ឋនេះមានការកើនឡើងជាង 25% ដោយក្នុងនោះថវិការដ្ឋកើនឡើងជាង 36%តាមការវិភាគប្រភេទពន្ធឃើញថាចំណូលក្នុងឆ្នាំ2014មានការកើនឡើងគ្រប់ប្រភេទពន្ធដោយក្នុងនោះប្រភេទពន្ធសំខាន់ៗមានការកើនឡើងគឺមានដូចជាពន្ធលើប្រាក់បៀវត្សពន្ធលើប្រាក់ចំណេញនិងអាករលើតម្លៃបន្ថែមនិងអាករពិសេសដោយឡែកកិច្ចប្រជុំ ICC បានឈានចូលដល់ថ្ងៃបញ្ចប់ហើយនៅថ្ងៃទី5ខែមិថុនានេះដោយប្រធានបទជាច្រើនត្រូវបានពិភាក្សាសម្រាប់ប្រកបដោយភាពវិជ្ជមាននៅសល់តែប្រធានបទចំនួន4ទៀតប៉ុណ្ណោះដែលត្រូវដាក់ឲ្យជជែកគ្នាបន្ទាប់ពីគណៈកម្មការ ICC នឹងចេញជាអនុសាសន៍និងសេចក្តីប្រកាសរួមផងដែរយើងស្ដាប់ញឹមសុផលកិច្ចប្រជុំគណៈកម្មការអន្តរជាតិសម្របសម្រួលកិច្ចគាំពារនិងអភិវឌ្ឍតំបន់អង្គរហៅកាត់ថា ICC អង្គរលើកទី23បានបន្តធ្វើនៅថ្ងៃប្រហ័សទី5មិថុនានេះជាបន្តទៀតនៅខេត្តសៀមរាបដែលជាថ្ងៃបញ្ចប់នៃកិច្ចប្រជុំដ៏សំខាន់ប្រចាំឆ្នាំលោកអឹមសុរធីអ្នកនាំពាក្យអាជ្ញាធរអប្សរាបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ថាដំណើរការប្រជុំពីប្រធានបទមួយទៅប្រធានបទមួយបានប្រព្រឹត្តទៅយ៉ាងរលូនហើយនៅរសៀលនេះគណៈកម្មការ ICC នឹងបញ្ចប់ប្រធានបទសំខាន់ៗចំនួន4ទៀតក្នុងនោះមានការគ្រប់គ្រងទឹកនៅតំបន់អង្គរការអភិវឌ្ឍភ្នំគូលែនបញ្ហាអភិវឌ្ឍសហគមន៍និងបញ្ហាអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសម្រាប់ទទួលភ្ញៀវទេសចរសូមរំលឹកថាកាលពីថ្ងៃម្សិលមិញដែលជាថ្ងៃដំបូងនៃកិច្ចប្រជុំគណៈកម្មការ ICC បានសម្រេចនៅរបៀបវារៈជាច្រើនក្នុងចំណោមរបៀបវារៈដែលបានគ្រោងទុកជាង10លើកពីនេះរដ្ឋាភិបាលកម្ពុជាបានទទួលផងដែរពីរដ្ឋាភិបាលនូវែលសេឡង់លើគម្រោងលើកស្ទួយបេតិកភណ្ឌសហគមន៍អង្គរនិងសេដ្ឋកិច្ចនៅថវិកាចំនួនជាង$3.7 លានហើយដែលត្រូវបានចុះហត្ថលេខារវាងលោកប៊ុនណារិទ្ធអគ្គនាយកអាជ្ញាធរអប្សរានិងតំណាងស្ថានទូតនូវែលសេឡង់ប្រចាំនៅទីក្រុងបាងកកដែលនេះគឺសម្រាប់លើកតម្កើងជីវភាពនិងអូសៀនអង្គររយៈពេល5ឆ្នាំចាប់ពី
ឆ្នាំ 2014 ដល់ឆ្នាំ 2019 សូមបញ្ជាក់ថាគណៈកម្មការ ICC បានបង្កើតឡើងនៅឆ្នាំ 1993 ក្រោយសន្និសីទអន្តរជាតិលើកទី1ស្ដីពីអង្គរនៅទីក្រុងតូក្យូប្រទេសជប៉ុនតាមសំណូមពររបស់គណៈកម្មការបេតិកភណ្ឌពិភពលោកពេលទទួលចុះអង្គរទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកការបង្កើតយន្តការអន្តរជាតិ ICC សម្រាប់អង្គរជាលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌទាំង5ដែលតម្រូវឲ្យអាជ្ញាធរកម្ពុជាបំពេញក្នុងរយៈពេល3ឆ្នាំ 1993 ដល់ឆ្នាំ 1996 ហើយសមាជិក ICC មានចំនួន37ប្រទេសមកពីទ្វីបទាំង5និងមានអង្គការជាតិចំនួន13អង្គការទៀតចូលរួមទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េកកាយសំទោកយកាបាននិយាយថាខ្លួននឹងផ្ដល់អាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ដល់មន្ត្រីរាជការកម្ពុជាដែលមានបំណងចង់ទៅបន្តការសិក្សានៅសាធារណរដ្ឋកូរ៉េអ្នកដែលមានបំណងចង់ទៅបន្តការសិក្សានេះអាចទៅដាក់ពាក្យសុំនៅការិយាល័យអាហារូបករណ៍និងកម្មវិធីសិក្សាស្ថិតនៅផ្ទះលេខ445ជាន់ទី12ផ្លូវព្រះមុនីវង្សសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញខ្ញុំសូមចាប់ផ្ដើមពីព័ត៌មានអន្តរជាតិវិញដោយនៅថ្ងៃប្រហ័សទី5មិថុនានេះលោករដ្ឋមន្ត្រីក្រសួងអភិវឌ្ឍរុស្ស៊ីបានបញ្ជាក់ឲ្យដឹងថារុស្ស៊ីបានត្រៀមខ្លួនរួចជាស្រេចដើម្បីចូលទៅធ្វើអាជីវកម្មធនធានធម្មជាតិនៅក្នុងទឹកដីកូរ៉េខាងជើងការបញ្ជាក់របស់រដ្ឋមន្ត្រីរុស្ស៊ីរូបនេះបានធ្វើឡើងបន្ទាប់ពីលោកប្រធានាធិបតីរុស្ស៊ីគឺលោកពូទីនបានប្រកាសលុបចោលប្រាក់បំណុលមួយភាគធំដែលកូរ៉េខាងជើងជំពាក់រុស្ស៊ីតាំងពីសម័យសហភាពសូវៀតគួយគុនធីរ៉ាជូនព័ត៌មានពិស្ដាបើគិតតាំងពីសម័យសហភាពសូវៀតមកកូរ៉េខាងជើងបានជំពាក់លុយរុស្ស៊ីចំនួន 11,000 លានដុល្លារតែកាលពីខែឧសភាដែលទើបបានកន្លងផុតទៅថ្មីនេះលោកប្រធានាធិបតីរុស្ស៊ីពូទីនបានប្រកាសឲ្យប្រើច្បាប់មួយដែលបានអនុញ្ញាតឲ្យរុស្ស៊ីលុបចោលបំណុលពីកូរ៉េខាងជើងរហូតដល់ទៅ 90% ដូច្នេះសប្តាហ៍ថ្ងៃនេះរដ្ឋអំណាចក្រុងព្យុងយ៉ាងនៅជំពាក់លុយរដ្ឋអំណាចក្រុងមូស្គូតែជាង 1,000 លានដុល្លារប៉ុណ្ណោះបើយោងតាមលោករដ្ឋមន្ត្រីក្រសួងអភិវឌ្ឍរុស្ស៊ីអាឡេសង់ហ្គាលូកាការសម្រេចលុបចោលបំណុលមួយភាគធំពីកូរ៉េខាងជើងនៅពេលនេះបានអនុញ្ញាតឲ្យមានការដោះស្រាយនៅបញ្ហាមួយចំនួនដែលក្រុងព្យុងយ៉ាងនិងមូស្គូនៅមិនទាន់អាចដោះស្រាយបានទេមកទល់ពេលនេះពិសេសគឺសិទ្ធិរបស់រុស្ស៊ីក្នុងការចូលទៅធ្វើអាជីវកម្មធនធានធម្មជាតិនៅក្នុងទឹកដីកូរ៉េខាងជើងរូបរដ្ឋមន្ត្រីដដែលបានឲ្យដឹងថាជាមួយនឹងការលុបចោលបំណុលនេះរបបក្រុងព្យុងយ៉ាងអាចនឹងប្រគល់ទីតាំងអាជីវកម្មមួយចំនួនឲ្យក្រុមហ៊ុនរុស្ស៊ីរកស៊ីផ្អែកតាមលោកអាឡេសង់ហ្គាលូការុស្ស៊ីបាននឹងកំពុងសិក្សាធ្វើអាជីវកម្មក្នុងផ្នែកធនធានរ៉ែនិងប្រេងកាតដែលមាននៅក្រោមដីកូរ៉េខាងជើងក្រៅពីគម្រោងធ្វើអាជីវកម្មធនធានធម្មជាតិក្នុងទឹកដីកូរ៉េខាងជើងក្រុងមូស្គូក៏កំពុងសម្លឹងឃើញការងារផ្សេងទៀតនៅក្នុងទឹកដីកូរ៉េខាងជើងសម្រាប់ក្រុមហ៊ុនរុស្ស៊ីដែរដូចជាការចូលរួមសាងសង់ឡើងវិញនៅមជ្ឈមណ្ឌលអគ្គិសនីដែលដោយចំហាយកម្ដៅជាដើមដោយឡែកជាថ្នូរនឹងការលុបចោលប្រាក់បំណុលមួយភាគរដ្ឋអំណាចក្រុងព្យុងយ៉ាងក៏ត្រូវជួយសម្រួលការងារមួយចំនួនរបស់ក្រុមអ្នកវិនិយោគក៏ដូចជាបុគ្គលិកជនជាតិរុស្ស៊ីដែលទៅធ្វើការនៅក្នុងប្រទេសកូរ៉េខាងជើងរួមមានការសម្រួលនៅក្នុងបែបបទសុំទិដ្ឋាការចេញចូលក្នុងទឹកដីកូរ៉េខាងជើងច្រើនដងឬមួយក៏អនុញ្ញាតឲ្យពួកគេមានលទ្ធភាពប្រើប្រាស់ប្រព័ន្ធទូរស័ព្ទដៃនិងអ៊ីនធឺណិតដោយគ្មានការរារាំងជាដើមគួររំលឹកជូនថារុស្ស៊ីបានសម្រេចលុបចោលបំណុលមួយភាគពីកូរ៉េខាងជើងក្នុងឆ្នាំ 2012 ដោយសង្ឃឹមថានឹងទទួលបានត្រឡប់វិញនៅគម្រោងអភិវឌ្ឍន៍មួយចំនួននៅក្នុងប្រទេសមួយដែលកំពុងបន្តស្ថិតឯកោក្នុងលោកតើតើនឹងរុស្ស៊ីដែរនៅល្ងាចថ្ងៃពុធម្សិលមិញក្រុមប្រទេសមហាអំណាចឧស្សាហកម្ម G7 បានអនុម័តនៅសេចក្តីសម្រេចគម្រាមដាក់ទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីថែមទៀតស្របពេលជាមួយគ្នានេះលោកពូទីនបានទាមទារឲ្យអាមេរិកបង្ហាញភស្តុតាងដែលចោទរុស្ស៊ីថាលោកដៃចូលក្នុងកិច្ចការផ្ទៃក្នុងអ៊ុយក្រែននៅក្នុងពិធីខួបទី70រំលឹកការចូលរួមប្រទេសសម្ព័ន្ធមិត្តរំដោះបារាំងចេញពីរបបហ្វាស៊ីសម័យសង្គ្រាមលោកនៅថ្ងៃស្អែកនេះគឺលោកអូបាម៉ាបដិសេធមិនជួបនិយាយផ្ទាល់ជាមួយនឹងលោកពូទីននោះទេប្រធានាធិបតីបារាំងនឹងជួបលោកអូបាម៉ានិងលោកពូទីននៅក្នុងពិធីទទួលទានអាហារដាច់ដោយឡែកពីគ្នាហើយនៅថ្ងៃសៅរ៍ទី7មិថុនាប្រធានាធិបតីប៉ូរ៉ូឆេនកូនឹងចូលកាន់តំណែងផ្លូវការនៅអ៊ុយក្រែនលោកប៉ូរ៉ូឆេនកូនឹងប្រកាសពីផែនការសន្តិភាពរបស់លោកមានទិសដៅបែងចែករំលែកអំណាចក្នុងស្រុកនិងលើកលែងទោសដល់សកម្មជនផ្ដាច់ទឹកដីនិយមគាំទ្ររុស្ស៊ីយើងនឹងជួនប័ណ្ណអន្តរាគមន៍លម្អិតពីរឿងនេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃក្នុងពេលបន្តិចទៀត
នៅក្នុងប្រទេសចិនចាប់ឃុំខ្លួនមនុស្ស29នាក់នៅស៊ីនជាងក្នុងបទសង្ស័យថាមានជាប់ពាក់ព័ន្ធទៅនឹងភេរវកម្មនេះបើយោងតាមការចាប់ផ្សាយរបស់សារព័ត៌មានផ្លូវការនៅក្នុងតំបន់ស៊ីនជាងចំណែកនៅកូរ៉េខាងត្បូងវិញគណៈបករបស់លោកស្រីប៉ាក់គុនហេមានការធូរចិត្តច្រើនក្រោយពីលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាខេត្តក្រុងកាលពីថ្ងៃពុធម្សិលមិញបង្ហាញថាគណៈបកកាន់អំណាចនេះបានទទួលសម្លេងគាំទ្រច្រើនជាងការរំពឹងទុកបើទោះបីជាមានរឿងលេចសាឡាងនៅក្នុងឆ្នាំ2014នេះក៏ដោយក៏លេចមកប៉ាឡេស្ទីននិងអ៊ីស្រាអែលវិញអ៊ីស្រាអែលប្រកាសគម្រោងសាងសង់លំនៅឋានជនជាតិជីវិតចំនួន 1,500 បន្ថែមទៀតនៅក្នុងទឹកដីប៉ាឡេស្ទីនរដ្ឋាភិបាលរួបរวมជាតិថ្មីរបស់ប៉ាឡេស្ទីនដែលទទួលបានការគាំទ្រពីអាមេរិកនិងសម្ព័ន្ធមិត្តបានទាមទារឲ្យរដ្ឋាភិបាលលោកអូបាម៉ាចាត់វិធានការតបតទៅនឹងទង្វើរបស់អ៊ីស្រាអែលនេះហើយនៅថ្ងៃប្រហ័ននេះប្រជាជនប៉ាឡេស្ទីនបានទាមទារឲ្យទីក្រុង Washington ចាត់វិធានការយ៉ាងតឹងរ៉ឹងដើម្បីប្រឆាំងទៅនឹងការសាងសង់អគារស្នាក់នៅរបស់អ៊ីស្រាអែលនេះទីប្រឹក្សារបស់លោកប្រធានាធិបតីប៉ាឡេស្ទីនម៉ាន់មូតអាបាសបាននិយាយថានេះគឺជាពេលដែលអាមេរិកត្រូវតែចាត់វិធានការម៉ឺងម៉ាត់ប្រឆាំងទៅនឹងអ្វីដែលរដ្ឋាភិបាលអ៊ីស្រាអែលកំពុងតែធ្វើនៅពេលនេះទីប្រឹក្សារូបនេះបានបន្តថាប៉ាឡេស្ទីនជំទាស់ដាច់ខាតចំពោះការសម្រេចនេះព្រោះថាទង្វើនេះបានបង្ហាញថាលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu គឺជាមនុស្សកុហកពុតផោហើយថាទង្វើរបស់លោកនៅពេលនេះគឺមិនខ្វល់ពីដំណោះស្រាយរវាងរដ្ឋទាំងពីរនោះទេក្រុង Washington បាននិយាយថាការតស៊ូពង្រីកជម្រករបស់អ៊ីស្រាអែលនៅពេលនេះគឺជាកត្តាមួយយ៉ាងសំខាន់ដែលធ្វើឲ្យដំណើរការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលមានអាមេរិកជាអាជ្ញាកណ្ដាលកាលពីដើមឆ្នាំនេះអាចនឹងបរាជ័យទៅវិញនិយាយពីអ៊ីរ៉ង់ប្រធានាធិបតីអ៊ីរ៉ង់លោកហាសានរូហានីត្រូវបានគេរំពឹងថានឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសទូគីនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយជាលើកដំបូងចាប់តាំងពីលោកបានជាប់ឆ្នោតកាលពីឆ្នាំមុននេះបើយោងតាមមន្ត្រីរបស់ទូគីនិយាយនៅថ្ងៃប្រហ័ននេះមេដឹកនាំអ៊ីរ៉ង់នឹងត្រូវជួបជាមួយនឹងនាយករដ្ឋមន្ត្រីទូគីលោករីស៊ីបតៃជីបអ៊ឺដូហ្គានក្នុងរដ្ឋធានីអង្ការ៉ាដើម្បីពិភាក្សាពីចំណងមិត្តភាពនៃប្រទេសទាំងពីរកាលពីខែមករាដើមឆ្នាំនេះលោកអ៊ឺដូហ្គានបានបំពេញទស្សនកិច្ចនៅក្នុងរដ្ឋធានីថេរ៉ង់របស់អ៊ីរ៉ង់ហើយលោកបាននិយាយថានឹងពង្រីកកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មរវាងប្រទេសទាំងពីរទ្វេដងនៅឆ្នាំក្រោយដែលមានទឹកប្រាក់$30,000 លានអាមេរិកកម្មវិធីនុយក្លេអ៊ែរដ៏ចម្រូងចម្រាសរបស់អ៊ីរ៉ង់ក៏ត្រូវបានរំពឹងថានឹងលើកយកទៅនៅក្នុងរបៀបវារៈក្នុងកិច្ចពិភាក្សាក្នុងរដ្ឋធានីអង្ការ៉ាផងដែរជាបញ្ចប់ព័ត៌មានអន្តរជាតិពីប្រទេសប្រេស៊ីលគ្រាន់តែឮពីប្រទេសប្រេស៊ីលលោកអ្នកប្រហែលជានឹងរំពឹងពីការប្រកួតបាល់ទាត់ពិភពលោក World Cup ព្រោះថានៅប្រមាណជាមួយសប្តាហ៍ទៀតប៉ុណ្ណោះការប្រកួតកីឡាបាល់ទាត់ពិភពលោកនៅប្រទេសប្រេស៊ីលនឹងត្រូវចាប់ផ្ដើមប៉ុន្តែគេមានការព្រួយបារម្ភជាខ្លាំងដោយសារតែបុគ្គលិកអ្នកបម្រើការងារក្នុងប្រព័ន្ធរថភ្លើងក្រោមដីនៅទីក្រុងសាវប៉ូឡូបានសម្រេចធ្វើកោតកម្មដោយគ្មានពេលកំណត់នៅថ្ងៃព្រហស្បតិ៍នេះកោតកម្មនេះអាចនឹងបង្កឲ្យមានការរាំងស្ទះដល់ប្រព័ន្ធដឹកជញ្ជូននៅក្នុងទីក្រុងសាវប៉ូឡូជាទីក្រុងដែលនឹងមានការរៀបចំការប្រកួតបើកឆាករវាងក្រុមកីឡាករប្រទេសប្រេស៊ីលនិងក្រុមប្រទេសក្រូអាស៊ីមុំពិសេសជូនព័ត៌មានលម្អិតប្រព័ន្ធរថភ្លើងក្រោមដីនៅទីក្រុងសាវប៉ូឡូជាមធ្យោបាយធ្វើដំណើរដ៏សំខាន់បំផុតឆ្ពោះទៅពហុកីឡាដ្ឋានដែលពហុកីឡាដ្ឋានដ៏ទំនើបមួយនេះទើបតែត្រូវបានសាងសង់ឡើងដើម្បីទទួលរៀបចំសម្ពោធបើកការប្រកួតកីឡាបាល់ទាត់ពិភពលោកដែលនឹងចាប់ផ្ដើមនៅថ្ងៃទី12ខែមិថុនាខាងមុខនេះសហជីពការពារបុគ្គលិកទាំង 10,000 នាក់បានសម្រេចធ្វើកោតកម្មនេះបន្ទាប់ពីមានការចរចាមិនបានសម្រេចលើការទាមទារដំឡើងប្រាក់ខែសហជីពបានសុំដំឡើងចំនួន 16.5% ប៉ុន្តែរដ្ឋាភិបាលបានយល់ព្រមដំឡើងតែចំនួន 7.8% ប៉ុណ្ណោះបើតាមសហជីពការផ្ដាល់ឲ្យរបស់រដ្ឋាភិបាលគឺមិនបានធ្វើឡើងដោយយោងទៅតាមស្ថានភាពជាក់ស្ដែងនៃអត្រាតម្លៃទំនិញសពសារពើដែលកាន់តែឡើងថ្លៃទៅនោះទេគួររំលឹកផងដែរថាកាលពីខែមិថុនាឆ្នាំទៅទីក្រុងសាវប៉ូឡូក៏បានប្រឈមមុខនឹងវិបត្តិសង្គមរបៀបនេះរួចមកហើយដែលកាលនោះមានក្រុមបាតកោជាច្រើនម៉ឺននាក់ដែលភាគច្រើនជាសិស្សនិស្សិតបាននាំគ្នាស្រែកទាមទារសូមឲ្យពួកគេអាចធ្វើដំណើរតាមប្រព័ន្ធដឹកជញ្ជូនសាធារណៈដោយឥតគិតថ្លៃប៉ុន្តែកាលនោះក្រុមបាតកោត្រូវបានអាជ្ញាធរបង្ក្រាបយ៉ាងចាស់ដៃប្រជាជនជាច្រើនបានរិះគន់រដ្ឋាភិបាលថាបានខ្ជះខ្ជាយថវិការដ្ឋចំនួន$11,000 លានក្នុងការរៀបចំប្រកួតកីឡាបាល់ទាត់ពិភពលោករដ្ឋាភិបាលគួរណាស់តែប្រើប្រាស់ប្រាក់ទាំងនោះក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធសង្គមដឹកជញ្ជូនសាធារណៈវិស័យសុខាភិបាលឬវិស័យអប់រំជាដើមបើតាមសម្ដីរបស់លោកប្រធានអង្គការក្រៅរដ្ឋាភិបាលមួយរូបថ្មីត្បិតប្រទេសប្រេស៊ីលស្ថិតក្នុងលំដាប់ទី7ក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ប៉ុន្តែប្រទេសនេះប្រឈមនឹងវិបត្តិសង្គមជាច្រើន
ក្នុងមួយឆ្នាំមានកិច្ចកម្មប្រមាណជា 50,000 ករណីលោកបន្តថាប្រជាជនមានការខឹងសម្បាកាន់តែខ្លាំងឡើងដោយឃើញថវិការដ្ឋជាច្រើនពាន់លានត្រូវចំណាយទៅលើការសាងសង់ពហុកីឡដ្ឋានដោយឥតប្រយោជន៍ប៉ុន្មានឆ្នាំកន្លងមកនេះប្រទេសប្រេស៊ីលមានកំណើនសេដ្ឋកិច្ចខ្ពស់ជាលំដាប់ហើយការរៀបចំទទួលកីឡាបាល់ទាត់ពិភពលោកឆ្នាំនេះត្រូវបានគេរំពឹងថានឹងមានការហូរចូលនៅវិនិយោគទុនកាន់តែច្រើនប៉ុន្តែបន្ទាប់ពីទទួលរងនឹងអតិផរណាចំនួន 6.5% ក្នុងឆ្នាំកន្លងមកនេះអ្វីហាក់ដូចជារាំងស្ទះហើយជីវភាពរបស់ប្រជាជនកាន់តែលំបាកទៅទាំងនេះហើយដែលជំរុញឲ្យមានប្រជាជនបះបោរធ្វើបាតកម្មជាបន្តបន្ទាប់វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយនឹងលោកសៅសុភាពនាយកខុទ្ទកាល័យនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបទសម្ភាសក្នុងរាត្រីនេះផ្ដោតលើទិវាបរិស្ថានពិភពលោកថ្ងៃ 5 មិថុនាក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរាគមន៍ពីព្រំសឿនសេរីណាជុំវិញប្រទេស G7 ដាក់សម្ពាធរុស្ស៊ីលោកពូទីនទាមទារលោកអូបាម៉ាឲ្យបង្ហាញភស្តុតាងថារុស្ស៊ីលូកដៃចូលកិច្ចការអ៊ុយក្រែនបន្តមកទៀតលោកអ្នកនាងនឹងបានស្ដាប់នីតិបទជការរៀបចំជូនដោយឯមៀកដែលនិយាយអំពីទិវាបរិស្ថានពិភពលោករបស់សង្គមស៊ីវិលផ្ដោតចំកន្លែងរមាស់និងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសានៅសប្តាហ៍នេះលោកឆាយហុកភេងសូមលើកឡើងអំពីប្រភពធនធានដែលជាអំណោយពីធម្មជាតិជាពិសេសគឺថ្នាំធម្មជាតិសម្រាប់ព្យាបាលជំងឺភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃនេះគឺលោកសៅសុភាពនាយកខុទ្ទកាល័យនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានក្រសួងបរិស្ថានបានរៀបចំប្រារព្ធទិវាបរិស្ថានជាតិនិងទិវាបរិស្ថានពិភពលោកនៅថ្ងៃទី 5 មិថុនានេះក្រោមប្រធានបទរួមគ្នាទប់ស្កាត់កំណើនកម្ពស់ទឹកសមុទ្រនៅឯខេត្តកែបលោកសៅសុភាពបាននិយាយថាបើទោះបីជាបច្ចុប្បន្នកម្ពុជាមិនទាន់រងគ្រោះដោយសារកំណើនទឹកសមុទ្រក្តីតែកម្ពុជាត្រូវចូលរួមនៅក្នុងចលនាទប់ស្កាត់ការកើនឡើងនៃកម្ពស់ទឹកសមុទ្រដែលប្រឈមមុខសម្រាប់ប្រទេសមួយចំនួននៅលើពិភពលោកផ្ទុយស្រឡះពីក្រសួងបរិស្ថានយុវជននៅក្នុងទីក្រុងភ្នំពេញឯណោះវិញបានទាមទារឲ្យមានការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើនៅក្នុងឱកាសនៃការប្រារព្ធទិវាបរិស្ថានជាតិនិងបរិស្ថានពិភពលោកនេះជុំវិញទិវាបរិស្ថានពិភពលោកនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងវ៉ាសំណប់ជាមួយលោកសៅសុភាពដូចតទៅខ្ញុំសូមជម្រាបសួរអាដាមសៅសុភាពបាទជំរាបសួរបាទអាដាមនៅថ្ងៃទី 5 មិថុនានេះប្រទេសកម្ពុជាពិសេសគឺក្រសួងបរិស្ថានបានរៀបចំប្រារព្ធទិវាបរិស្ថានជាតិនិងបរិស្ថានពិភពលោកក្រោមប្រធានបទរួមគ្នាទប់ស្កាត់កំណើនកម្ពស់ទឹកសមុទ្រទាក់ទងទៅនឹងប្រធានបទនេះហេតុអ្វីបានជាយើងជ្រើសរើសយកប្រធានបទនេះអាដាមខណៈដែលមនុស្សភាគច្រើនបាននិយាយអំពីការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើគឺជារឿងអត្តភាពនោះអាដាមបាទការជ្រើសរើសប្រធានបទសម្រាប់ឆ្នាំនេះគឺយើងប្រព្រឹត្តទៅស្របទៅតាមការប្រារព្ធធ្វើទិវាបរិស្ថានពិភពលោកដែលពិភពលោកយើងរាល់ថ្ងៃនេះគឺមានការយកចិត្តទុកដាក់ទៅលើបញ្ហាការប្រែប្រួលអាកាសធាតុនេះបាទដែលយើងឃើញថាកម្ដៅផែនដីកាន់តែមានការកើនឡើងហើយវាបណ្ដាលឲ្យមានការយើងហៅថានីវ៉ូទឹកសមុទ្រហ្នឹងក៏វាមានការកើនឡើងខ្ពស់ដែលបណ្ដាលឲ្យទឹកប្រទេសតូចតាចនៅក្នុងមហាសមុទ្រនានាឬក៏តំបន់ឆ្នេរដែលនៅជាប់មាត់សមុទ្រហ្នឹងបាទហ្នឹងគឺជាបញ្ហាសកលដែលយើងកំពុងតែប្រឈមបាទប៉ុន្តែសម្រាប់ប្រទេសកម្ពុជាបញ្ហាកម្ពស់ទឹកសមុទ្រនេះនៅមិនទាន់ចោទជាបញ្ហានៅឡើយទេអាដាមយើងឃើញថាកម្ពុជាផលប៉ះពាល់ជាក់ស្ដែងយើងមិនទាន់ឃើញវាមានធ្ងន់ធ្ងរទេក៏ប៉ុន្តែយើងក៏ត្រូវតែចូលរួមនៅក្នុងចលនាធ្វើយ៉ាងណាកាត់បន្ថយឥទ្ធិពលការប្រែប្រួលអាកាសធាតុនេះដែរបាទដើម្បី
ការពារតំបន់ឆ្នេររបស់យើងឲ្យរួចចាកផុតពីការគេហៅថាលិចលង់ដោយការកើនឡើងនៅកម្លាំងនីវ៉ូទឹកសមុទ្រនឹងបាទយើងក៏បានធ្វើការងារមួយចំនួនដែរដូចជាការងារធ្វើទំនប់ដើម្បីទប់ទឹកប្រៃកុំឲ្យវាឡើងជន់មកលិចតំបន់ឆ្នេរដែលជាកន្លែងដែលជាកសិករយើងធ្វើការងារបករបរកសិកម្មដូចជាស្រែចម្ការអីជាដើមបាទយើងបានធ្វើបាទអាដាមក្រៅពីប្រធានបទរួមតាក់ទងទៅនឹងរួមគ្នាក្នុងការទប់ស្កាត់កំណើនកម្ពស់ទឹកសមុទ្រនឹងតើអ្វីជាសារសំខាន់ទៀតដែលក្រសួងបរិស្ថានដាក់ចេញនៅក្នុងទិវាបរិស្ថាននៅថ្ងៃទី5មិថុនានេះបាទក្រៅពីសារពាក់ព័ន្ធទៅនឹងការរួមគ្នាទប់ស្កាត់កំណើនទឹកសមុទ្រនេះយើងមានសារសំខាន់ជាច្រើនដែលយើងចង់ដាក់ចេញឲ្យសាធារណជនបានយល់ជារួមគឺយើងចង់លើកកម្ពស់ការយល់ដឹងអំពីបញ្ហាបរិស្ថានជារួមបាទបញ្ហាបរិស្ថានវាមានបញ្ហាច្រើនពាក់ព័ន្ធទៅនឹងការបំពុលដូចជាការបំពុលទឹកបំពុលដីបំពុលខ្យល់បំពុលដោយសម្លេងផ្សេងៗហ្នឹងបាទហើយជាពិសេសមួយទៀតគឺការងារគាំពារបរិស្ថានដូចខ្ញុំបានជម្រាបមិញហើយទី2គឺការងារអភិរក្សជីវៈចម្រុះដែលយើងនិយាយជារួមទៅដូចជាធនធានធម្មជាតិបាទដូចជាយើងហៅថាមានដីមានព្រៃមានសត្វមានអីហ្នឹងបាទជីវៈចម្រុះហ្នឹងបាទហើយទី3គឺយើងគិតគូរទៅដល់ការធ្វើយ៉ាងណាឲ្យមានការគ្រប់គ្រងធនធានធម្មជាតិប្រើប្រាស់ធនធានធម្មជាតិហ្នឹងឲ្យមាននិរន្តរភាពបាទហើយអាដាមប៉ុន្តែតើអ្វីជាបញ្ហាកង្វល់រួមសម្រាប់បញ្ហាបរិស្ថាននៅក្នុងប្រទេសកម្ពុជាឬក៏ដែលបង្កឲ្យមានបញ្ហាបរិស្ថានខ្លាំងក្លានោះអាដាមបាទហើយសប្តាហ៍ថ្ងៃគឺយើងឃើញថាបញ្ហាបំពុលបរិស្ថានហ្នឹងហើយវាកំពុងតែមានការកើនឡើងដោយសារយើងហៅថាកំណើនប្រជាជនក៏ដូចជាកំណើនសេដ្ឋកិច្ចដោយសារមានការដោយមានសកម្មភាពអភិវឌ្ឍច្រើនបាទដូច្នេះវាប្រកបហើយនឹងមានផលប៉ះពាល់មួយចំនួនមកលើបញ្ហាបរិស្ថាននេះបាទបញ្ហាបរិស្ថានហ្នឹងដូចខ្ញុំនិយាយចឹងគឺយើងឃើញហើយនៅតាមទីប្រជុំជននៅតាមទីក្រុងវាមានការកើនឡើងនៅសំណល់រឹងនិងសំណល់រាវនេះឯងដែលយើងទាមទារឲ្យមានការរៀបចំផែនការគ្រប់គ្រងទុកដាក់សំណល់រឹងនិងសំណល់រាវនេះឲ្យទៅបានទៅតាមបទដ្ឋានផ្សេងទេហ្នឹងគឺជាបញ្ហាធំដែលយើងត្រូវមើលមានន័យថាសម្រាប់បាទសម្រាប់នឹងទឹកលូអាដាមនៅថ្ងៃនេះដែរក្រៅពីក្រសួងបរិស្ថានប្រពៃពិធីនៅឯខេត្តកែបនៅឯភ្នំពេញឯនេះវិញក៏មានដែរក្រុមអង្គការសង្គមស៊ីវិលបានប្រពៃទិវាបរិស្ថានជាតិនិងពិភពលោកប៉ុន្តែអ្វីជាការកត់សម្គាល់នៅក្នុងការប្រពៃទិវាបរិស្ថានព្រឹកមិញក្រុមអង្គការសង្គមស៊ីវិលបានដាក់ញត្តិដោយបានជំរុញឲ្យមានការទប់ស្កាត់ការកាប់ព្រៃឈើតើក្រសួងនឹងឆ្លើយតបបែបណាទៅនឹងការទាមទារនេះអាដាមបាទហើយក្រសួងបរិស្ថានយើងបានទទួលញត្តិពីបណ្ដាញយុវជនដែលធ្វើសកម្មភាពព្រឹកមិញនៅក្នុងពេញនេះបាទក្រសួងបរិស្ថានហើយក្រុមការដឹកនាំរបស់រាជរដ្ឋាភិបាលនឹងបន្តអនុវត្តគោលការណ៍និងនីតិវិធីច្បាប់នៅក្នុងការងារគ្រប់គ្រងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាក៏ដូចជាការគ្រប់គ្រងព្រៃឈើនៅក្នុងប្រទេសកម្ពុជាបាទអាដាមនៅក្នុងរយៈពេល8ខែនៃការឡើងកាន់តំណែងរបស់លោកសាយសំអាលជារដ្ឋមន្ត្រីក្រសួងបរិស្ថានពលគឺចាប់តាំងពីចុងខែកញ្ញាឆ្នាំ2013មកយើងឃើញថាលោកបានខិតខំធ្វើការងារជាច្រើននេះបើតាមការកត់សម្គាល់របស់ខ្ញុំទាំងបញ្ហាគ្រប់គ្រងបុគ្គលិកក៏ដូចជាសកម្មភាពការពារបរិស្ថាននានាដោយឡែកលើបញ្ហាព្រៃឈើវិញតើក្រសួងបានធ្វើកំណែទម្រង់ឬក៏ការគ្រប់គ្រងយ៉ាងណាដែរអាដាមបាទហើយក្រោយពីចូលកាន់តំណែងនៅខែកញ្ញាឆ្នាំ2013មកហើយតាមរដ្ឋមន្ត្រីសាយសំអាលបានខិតខំធ្វើការងារជាច្រើនដោយលោកបានលើកឡើងអញ្ចឹងបាទហើយពាក់ព័ន្ធទៅនឹងការងារគ្រប់គ្រងព្រៃឈើនេះគឺលោកបានខិតខំដោយធ្វើការងារខ្លាំងក្លាណាស់ដែរដោយមានការចង្អុលបង្ហាញឬក៏ការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាទហើយលោកក៏បានធ្វើការងារជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធទៅនឹងវិស័យព្រៃឈើនេះបាទយើងបានធ្វើកិច្ចការជាច្រើនដោយរៀបចំពិនិត្យឡើងវិញនៅយន្តការនានាពាក់ព័ន្ធទៅនឹងការងារគ្រប់គ្រងធនធានធម្មជាតិហើយជាពិសេសគឺព្រៃឈើនេះឯងបាទ
បាទអាដាមតេតងទៅនឹងព្រៃឈើដែរមានរបាយការណ៍ជាច្រើនរបស់អង្គការសង្គមស៊ីវិលដែលបានបង្ហាញរបាយការណ៍នៃការកាប់ព្រៃឈើតើក្រសួងទទួលស្គាល់ឬទេថាបញ្ហាព្រៃឈើត្រូវបានគេកាប់ហើយតើក្រសួងនឹងចាត់វិធានការយ៉ាងណានៅចំពោះមុខនេះបាទក្រសួងរឿងថាតួលេខឬក៏នេះហ្នឹងគឺយើងមានការជជែកគ្នារវាងអ្នកពាក់ព័ន្ធឬក៏តួលេខរបស់ស្ថាប័នជាតិរបស់គឺយើងមានផ្សេងហើយតួលេខខាងសង្គមស៊ីវិលមួយចំនួនក៏លោកបានលើកតួលេខខុសៗនេះពិចារណាបាទប៉ុន្តែយើងទទួលស្គាល់ថាមានការមានបញ្ហាច្រើននៅក្នុងការងារគ្រប់គ្រងព្រៃឈើនេះបាទហើយយើងក៏មិននៅស្ងៀមដែរគឺយើងត្រូវតែធ្វើការងារនេះឲ្យបានខ្លាំងក្លាបន្ថែមទៀតដើម្បីដោះស្រាយបញ្ហាដែលកើតមានឡើងអារម្មណ៍កន្លងមកនេះតំណាងប្រជាពលរដ្ឋមកពី24ខេត្តក្រុងបានដាក់ញត្តិទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយដោយបានបញ្ចោទប្រកាន់ថាអាជ្ញាធរមូលដ្ឋាននឹងអាចថានឹងបានទទួលជាប់ពាក់ព័ន្ធទៅនឹងការកាប់បំផ្លាញព្រៃឈើអីជាដើមនោះតើអាដាមក្នុងនាមជាអ្នកនាំពាក្យក្រសួងបរិស្ថានដែលជាមានអាជ្ញាធរនៅក្នុងការចូលរួមការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើដូចជាឧទ្យានុរក្សជាដើមនោះតើអាដាមមានការបកស្រាយឬក៏មានការយល់ឃើញយ៉ាងណាអាដាមបាទយើងមិនអាចគេហៅថាឆ្លើយសំណួរឬក៏ការពារជនណាមួយដែលបានប្រព្រឹត្តខុសច្បាប់ពាក់ព័ន្ធទៅនឹងការងាររបស់គាត់នៅក្នុងវិស័យព្រៃឈើនេះទេបាទដូច្នេះនេះគឺជាការទទួលខុសត្រូវផ្ទាល់ឬក៏រៀងខ្លួនជនណាដែលប្រព្រឹត្តខុសច្បាប់ហ្នឹងគឺគាត់ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់បាទអាដាមនៅក្នុងទិវាបរិស្ថានជាតិនិងទិវាបរិស្ថានពិភពលោកនេះដែរអង្គការសហប្រជាជាតិក៏បានចេញការអំពាវនាវមួយដោយឲ្យរដ្ឋជាសមាជិកនឹងការពារបរិស្ថានពិសេសការពារសកម្មជនអ្នកការពារបរិស្ថានតើក្រសួងនឹងឆ្លើយតបយ៉ាងណាទៅនឹងការអំពាវនាវនេះក្រសួងស្វាគមន៍ការអំពាវនាវនេះគឺក្រសួងបរិស្ថានមិនប្រកាន់គេហៅថាទៅលើការងារឬក៏កិច្ចការរបស់ជនណាឬក៏អង្គការណាឬក៏ស្ថាប័នណាដែលធ្វើការងារនៅក្នុងយើងហៅថាបុព្វហេតុការពារបរិស្ថានការអភិរក្សជីវៈចម្រុះក៏ដូចជាការគិតគូរទៅដល់និរន្តរភាពបរិស្ថាននេះទេបាទគឺយើងស្វាគមន៍អ្នកដែលមានយើងហៅថានិន្នាការដើម្បីបុព្វហេតុបរិស្ថានគឺយើងនឹងធ្វើការជាមួយគ្នាដើម្បីសម្រេចនៅនិរន្តរភាពបរិស្ថានបាទអាដាមដោយសារតែពេលវេលាយើងជិតអស់ទៅហើយជាចុងក្រោយតើអាដាមមានការអំពាវនាវយ៉ាងណាដែរសម្រាប់ទិវាបរិស្ថានជាតិនិងទិវាបរិស្ថានពិភពលោកនៅថ្ងៃនេះបាទខ្ញុំមិនមានសារអីវែងឆ្ងាយទៀតទេប៉ុន្តែគាត់ថាខ្ញុំសូមអំពាវនាវរាល់ដៃគូទាំងអស់ទាំងវិស័យឯកជនក្តីទាំងវិស័យរដ្ឋាភិបាលក៏ដូចជាខាងទីភ្នាក់ងារដៃគូអភិវឌ្ឍសូមមេត្តាចូលរួមឬក៏ផ្ដល់កិច្ចសហការបន្ថែមទៀតដល់ក្រសួងបរិស្ថានដើម្បីឲ្យស្ថាប័នបរិស្ថាននេះអាចដំណើរការបានកាន់តែប្រសើរនិងមានប្រសិទ្ធភាពសម្រាប់កិច្ចគាំពារបរិស្ថានការអភិរក្សជីវៈចម្រុះនិងការគ្រប់គ្រងធនធានធម្មជាតិឲ្យមាននិរន្តរភាពសូមអរគុណបាទសូមអរគុណសូមជម្រាបលាអាដាមសៅសុភាពនាយកខុទ្ទកាល័យនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃនៅពេលនេះសូមអរគុណសូមជម្រាបលាអាដាមបាទសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាស៊ីម៉ងអិនត្រីពេជ្រស៊ុបភរឹងស៊ុបភជាប់និងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅល្ងាចថ្ងៃពុធម្សិលមិញក្រុមប្រទេសមហាអំណាចឧស្សាហកម្ម G7 បានអនុម័តនៅសេចក្តីសម្រេចគម្រាមដាក់ទណ្ឌកម្មថ្មីៗប្រឆាំងរុស្ស៊ីថែមទៀតស្របពេលជាមួយគ្នានេះលោកពូទីនបានទាមទារឲ្យអាមេរិកបង្ហាញភស្តុតាងដែលចោទរុស្ស៊ីថាលោកដៃចូលក្នុងកិច្ចការផ្ទៃក្នុងអ៊ុយក្រែននៅក្នុងពិធីខួបទី70រំលឹកការចូលរួមប្រទេសសម្ព័ន្ធមិត្តរំដោះបារាំងចេញពីរបបហ្វាស៊ីសសង្គ្រាមលោកនៅថ្ងៃស្អែកនេះលោកអូបាម៉ាបដិសេធមិនជួបនិយាយផ្ទាល់មាត់ជាមួយនឹងលោកពូទីននោះទេប្រធានាធិបតីបារាំងនឹងជួបលោកអូបាម៉ានិងលោកពូទីននៅក្នុងពិធីទទួលទានអាហារដាច់ដោយឡែកពីគ្នាហើយនៅថ្ងៃទី7ខែមិថុនាប្រធានាធិបតីប៉ូរ៉ូឆិនកូនឹងចូលកាន់តំណែងជាផ្លូវការនៅអ៊ុយក្រែន
លោកបរជិនកនឹងប្រកាសពីផែនការសន្តិភាពរបស់លោកមានទិសដៅបែងចែករំលែកអំណាចនៅក្នុងស្រុកនិងលើកលែងទោសដល់សកម្មជនផ្ដាច់ទឹកដីនិយមគាំទ្ររុស្ស៊ីហើយនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃនេះយើងមានបទអន្តរាគមន៍ពីព្រំសឿនសូរីណាជុំវិញក្រុមប្រទេស G7 ដាក់សម្ពាធរុស្ស៊ីលោកពូទីនទាមទារលោកអូបាម៉ាឲ្យបង្ហាញភស្តុតាងថារុស្ស៊ីលូកដៃចូលកិច្ចការអ៊ុយក្រែនជំរាបសួរសូរីណាចាជំរាបសួរភេរីសូរីណាបើលោកពូទីនគ្មានវត្តមាននៅក្នុងជំនួបក្រុមប្រទេស G7 ម្សិលមិញតើក្រុមប្រទេស G7 បានជជែកពីបញ្ហាអ្វីខ្លះទាក់ទងទៅនឹងអ៊ុយក្រែនហើយទណ្ឌកម្មដែលក្រុមប្រទេស G7 ចង់ដាក់បន្ថែមលើរុស្ស៊ីនោះធ្ងន់ធ្ងរទេឬក៏ជាទណ្ឌកម្មដំណាក់កាលទី2ដដែលចាសូមរំលឹកបន្តិចសិនថាជំនួបក្រុមប្រទេស G7 នៅក្រុងប្រូសែលទាត់ចោលវត្តមានរុស្ស៊ីនេះគឺជាការដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីដែលបានភ្ជាប់តំបន់គ្រីមេអ៊ុយក្រែនចូលទឹកដីរុស្ស៊ីកាលពីខែមីនាគិតពីឆ្នាំ1997មកចានេះជាលើកទី1ហើយដោយរុស្ស៊ីគ្មានវត្តមានក្នុងកិច្ចប្រជុំក្រុមប្រទេសអ្នកមានប្រទេសមហាអំណាចឧស្សាហកម្មមានវត្តមានក្នុងជំនួបម្សិលមិញមានអាមេរិកកាណាដាអាល្លឺម៉ង់បារាំងជប៉ុនអ៊ីតាលីនិងអង់គ្លេសក្រៅពីបានគម្រាមដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីឲ្យធ្ងន់ធ្ងរថែមទៀតក្រុមប្រទេស G7 បានប្រកាសត្រៀមបើកកិច្ចប្រជុំមួយនៅខែកក្កដាខាងមុខស្ដីពីជំនួយដែលត្រូវផ្ដល់ឲ្យអ៊ុយក្រែននៅចុងឆ្នាំ2014នេះដែរក៏នឹងមានរៀបចំសន្និសីទអន្តរជាតិក្រុមប្រទេសផ្ដល់ជំនួយអ៊ុយក្រែនដែរក្រុមប្រទេស G7 មានបំណងជួយប្រធានាធិបតីអ៊ុយក្រែនដែលទើបជាប់ឆ្នោតថ្មីគឺលោកប៉ូរ៉ូឆេនកូជួយឲ្យហិរញ្ញវត្ថុសេដ្ឋកិច្ចនិងនយោបាយអ៊ុយក្រែនឈានទៅរកស្ថិរភាពឡើងវិញចាប្រធានគណៈកម្មការអឺរ៉ុបគឺលោកម៉ានូអែលបារ៉ូសូបានបញ្ជាក់ដែរថាសហភាពអឺរ៉ុបនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្ដល់ពាណិជ្ជកម្មសេរីជាមួយអ៊ុយក្រែនយ៉ាងយូរនៅថ្ងៃ27មិថុនានេះហើយនិយាយពីទណ្ឌកម្មប្រឆាំងរុស្ស៊ីវិញទណ្ឌកម្មដែលអាមេរិកនិងអឺរ៉ុបដាក់ចេញកន្លងមកគឺនៅមិនទាន់ឈានដល់ដំណាក់កាលទី3ពលគឺដំណាក់កាលធ្ងន់ធ្ងរវាយប្រហារសេដ្ឋកិច្ចរុស្ស៊ីនៅឡើយទេទណ្ឌកម្មប្រឆាំងរុស្ស៊ីកន្លងមកស្ថិតក្នុងដំណាក់កាលទី2ជាទណ្ឌកម្មបង្កកទ្រព្យសម្បត្តិឬក៏មិនផ្ដល់ទិដ្ឋាការធ្វើដំណើរដល់អ្នកនយោបាយរុស្ស៊ីរួមនឹងអ្នកនយោបាយអ៊ុយក្រែនគ្រប់គ្រងរុស្ស៊ីផងដែរចាយើងនៅមិនទាន់ដឹងនៅឡើយទេថាតើទណ្ឌកម្មថ្មីទៀតនោះអាចឈានដល់ដំណាក់កាលទី3ឬក៏យ៉ាងណាទេមុនជំនួបក្រុមប្រទេស G7 ម្សិលមិញនេះប្រមុខដឹកនាំអាល្លឺម៉ង់លោកស្រីម៉ាកែលបានគម្រាមដាក់ទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីផងដែរលោកស្រីម៉ាកែលគាត់ចង់សម្ដៅលើទណ្ឌកម្មដំណាក់កាលទី3ដែលសហភាពអឺរ៉ុបចង់ដាក់ចេញនោះហើយចាបញ្ហានៅពេលនេះដូចយើងធ្លាប់បានដឹងហើយភារីគឺថាអឺរ៉ុបនៅទើសទាល់នឹងលេងធ្ងន់ដៃជាមួយរុស្ស៊ីព្រោះថារុស្ស៊ីបានបង្ហាញបំណងល្អដែលបានដកថយកងទ័ពចេញពីព្រំដែនអ៊ុយក្រែនឬក៏ទុកពេលបន្ថែមឲ្យអ៊ុយក្រែនក្នុងការសងថ្លៃជំពាក់អូស្មန်នោះក្រុមប្រទេស G7 បានសុំឲ្យរុស្ស៊ីដកថយទ័ពឲ្យបានលឿនថែមទៀតពីព្រំដែនអ៊ុយក្រែនសូរីណានៅក្នុងពិធីបុណ្យខួបរំលឹកការរំដោះបារាំងពីរបបហ្វាស៊ីអាល្លឺម៉ង់សម័យសង្គ្រាមលោកដែលត្រូវធ្វើឡើងនៅបារាំងនៅថ្ងៃសុក្រស្អែកនេះលោកអូបាម៉ានិងលោកពូទីននឹងមិនជួបគ្នាផ្ទាល់មាត់ទេទ្វេបើមេដឹកនាំទាំងពីរមានវត្តមាននៅក្នុងពិធីនេះក្តីប្រធានាធិបតីបារាំងលោកហូឡង់យល់ព្រមជួបលោកអូបាម៉ានិងលោកពូទីននៅក្នុងពេលទទួលទានអាហារដាច់ដោយឡែកពីគ្នាវាពិតជារឿងដែលគួរឲ្យអស់សំណើចណាស់ចានេះបង្ហាញថាអាមេរិកនិងរុស្ស៊ីនៅតែរឹងក្បាលដូចគ្នាក្នុងដំណោះស្រាយកិច្ចការអន្តរជាតិដើមហេតុគឺដោយសារលោកអូបាម៉ាបានប្រាប់ពីដំបូងទីថានឹងមិនជួបនាយកផ្ទាល់មាត់ជាមួយលោកពូទីននៅបារាំងទេម្សិលមិញប្រធានាធិបតីរុស្ស៊ីបានផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍បារាំងនិងវិទ្យុបារាំងមួយក្នុងបទសម្ភាសន៍នេះលោកពូទីនបានអួតថាលោកមិនបានគិតថាមិនជួបអ្នកណាម្នាក់ក្នុងពិធីបុណ្យនៅបារាំងទេលោកពូទីនចង់ចំអកលោកអូបាម៉ាដែលមិនព្រមជួបលោកនោះឯងលោកពូទីនថែមទាំងប្រាប់ទៀតថាត្រៀមជួបប្រធានាធិបតីអ៊ុយក្រែនថ្មីទៀតផងថ្មីនេះអាមេរិកបានប្រាប់ថាមានភស្តុតាងបង្ហាញថារុស្ស៊ីបង្កអស្ថិរភាពនៅអ៊ុយក្រែនទុកឲ្យសកម្មជនប្រយុទ្ធនិងទុកឲ្យអាវុធជាច្រើនហូរចូលក្នុងទឹកដីអ៊ុយក្រែនចាលោកពូទីនបានលេងទៅលោកអូបាម៉ាវិញម្សិលមិញដោយទាមទារឲ្យអាមេរិកបង្ហាញភស្តុតាងថារុស្ស៊ីពិតជាលូកដៃចូលកិច្ចការផ្ទៃក្នុងអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីបានឆ្លៀតចំអកនយោបាយការបរទេសអាមេរិកនៅអ៊ីរ៉ាក់តាក់ទងនឹងការដែលអាមេរិកប្រឌិតភស្តុតាងរឿងអាវុធប្រឡាយលោកនៅអ៊ីរ៉ាក់ដើម្បីធ្វើអន្តរាគមន៍យោធារកផលប្រយោជន៍ប្រេងនោះឯងលោកពូទីនចោទអាមេរិកថាការពិតគឺអាមេរិកទេដែលមាននយោបាយព្រៃផ្សៃព្រោះថាអាមេរិកមានកងទ័ពមានទីតាំងយោធានៅគ្រប់ទីកន្លែងក្នុងពិភពលោករុស្ស៊ីវិញគ្មានកងកម្លាំងអ្វីនៅបរទេសទេចាលោកពូទីនដឹងច្បាស់ណាស់ថានយោបាយការបរទេសរបស់លោកអូបាម៉ាកំពុងទទួលរងការរិះគន់ថាទុនជ្រៃប្រឈមនឹងរុស្ស៊ីក្នុងវិបត្តិអ៊ុយក្រែនលោកពូទីនតបទៅក្រុមប្រទេស G7 ម្សិលមិញដែរថារុស្ស៊ីគ្មានគម្រោងភ្ជាប់គ្រីមីចូលទឹកដីរុស្ស៊ីទេរុស្ស៊ីគោរពការសម្រេចចិត្តរបស់ប្រជាជនអ៊ុយក្រែនរុស្ស៊ីសហការជាមួយអាជ្ញាធរអ៊ុយក្រែនម្សិលមិញរុស្ស៊ីបានសម្រេច
ដាក់ចេញគណៈកម្មការថ្មីមួយទទួលបន្ទុកបំភ្លឺបទអក្រិតសម្រាប់ប្រជាជនស្លូតត្រង់នៅអ៊ុយក្រែននៅភាគខាងកើតអ៊ុយក្រែនហើយបានអំពាវនាវប្រជាជនអ៊ុយក្រែនឲ្យវេកមុខរកឃាតកររុស្ស៊ីបានសន្យាដែរថាជួយប្រជាជនដែលភៀសខ្លួនពីអំពើហិង្សានៅភាគខាងកើតអ៊ុយក្រែននោះឲ្យបានប្តឹងផ្តល់ទៅតុលាការសិទ្ធិមនុស្សអឺរ៉ុបដែរចាហើយស្អែកនេះដែរប្រធានាធិបតីបារាំងសុកចិត្តជួបលោកអូបាម៉ាដាច់ដោយឡែកពីលោកពូទីនក៏ដើម្បីបន្ថយភាពតានតឹងរវាងបារាំងនិងអាមេរិកដែរចាព្រោះថាអាមេរិកមិនសប្បាយចិត្តឡើយចំពោះការដែលបារាំងមិនព្រមលុបចោលកិច្ចសន្យាលក់នាវាផ្ទុកឧទ្ធម្ភាគចក្រមីស្ត្រាល់2គ្រឿងទៅឲ្យរុស្ស៊ីនោះដែរអរគុណសូលីណាចំពោះបទអន្តរាគមន៍នៅរាត្រីនេះបទយោកាទិវាបរិស្ថានពិភពលោកថ្ងៃទី5ខែមិថុនាប្រមូលអ្នកស្រឡាញ់បរិស្ថានប្រហែល300នាក់មកពីសមាគមសហគមន៍អង្គការនិងបណ្ដាញជាច្រើនឲ្យមកទីក្រុងភ្នំពេញម្ដុំតំបន់ដីក្រហមក្បែរស្ថានទូតរុស្ស៊ីដើម្បីនិយាយអំពីប្រធានបទការរួមគ្នាការពារបរិស្ថានឬបាននិយាយឲ្យចំគឺរឿងព្រៃឈើនិងធនធានធម្មជាតិសារដែលតួអង្គមិនមែនរដ្ឋចំនួន23ធ្វើឡើងជាសមូហភាពក្នុងទិវានេះមានអត្ថន័យខុសពីប្រធានបទរបស់ក្រសួងបរិស្ថានដែលផ្ដោតលើការរួមគ្នាទប់ស្កាត់កំណើនកម្ពស់ទឹកសមុទ្រចំពោះសង្គមស៊ីវិលកម្ពុជាអាជីវកម្មមិនស្របច្បាប់លើព្រៃឈើនិងធនធានធម្មជាតិផ្សេងទៀតទើបជាកង្វល់ជាក់ស្ដែងរបស់ប្រជាជនខ្មែរជំវិញទិវាបរិស្ថាននេះយើងស្ដាប់បទយោការដែលរៀបចំជូនដោយឯមៀកដូចតទៅខ្ញុំកំពុងតែគូររូបបងគូររូបដើមឈើដែលដើមឈើហ្នឹងឈ្មោះដើមឈើត្រល់ដែលកំពុងតែចិត្តផុតពូជនៅប្រទេសកម្ពុជាយើងហើយអញ្ចឹងហើយទៅហើយដើមឈើហ្នឹងខ្ញុំស្រឡាញ់បំផុតពេលចឹងហើយខ្ញុំក៏គូររូបហ្នឹងទៅគូលើផ្ទៃមុខបងប្រុសគាត់ចូលរួមក្នុងកម្មវិធីការប្រារព្ធទិវាបរិស្ថានត្រល់ហ្នឹងគឺជាដើមឈើមួយប្រភេទដែលមានរូបរាងធំខ្ពស់ហើយអាចជួយការពារនៅគ្រោះផ្សេងដូចជាគ្រោះរាំងស្ងួតគ្រោះទឹកជំនន់គ្រោះរំជួយដីអីជួយទប់ស្កាត់នៅអ្វីដែលយើងមើលមិនឃើញជួយការពារប្រទេសយើងអញ្ចឹងហើយបានខ្ញុំគូដើមនឹងនៅដូចជាព្រំបតលជាប់អារ៉ែលបងគឺមានការកាប់បំផ្លាញច្រើនហើយនៅតំបន់ខ្ញុំហ្នឹងខ្ញុំនៅភ្នំជំរាយបងឥឡូវកាលពីមុនភ្នំជំរាយសបោតដល់ដើមឈើធំក៏ប៉ុន្តែឥឡូវអស់ហើយបងដើមឈើធំនៅតែតូចទេគេកាប់ធ្វើពេលខ្លះខ្ញុំឃើញឈ្មួញចូលទៅកាប់ធ្វើការជួញដូរឈើបងកាប់ដើរអំពើខុសច្បាប់ឥឡូវព្រៃនៅតំបន់ខ្ញុំនេះគឺអស់ហើយខ្ញុំឈ្មោះខាត់យ៉ារីមកពីខេត្តកំពង់ឆ្នាំងរៀនជានិស្សិតរៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដោយសារខ្ញុំយល់ឃើញថាបរិស្ថានវាសំខាន់សម្រាប់យុវជនហើយក្នុងនាមខ្ញុំជាយុវជនខ្ញុំគិតថាដើម្បីចូលរួមយុទ្ធនាការទិវាបរិស្ថានពិភពលោកគ្រប់លើកទី42នេះគឺយើងជាប្រជាពលរដ្ឋជាពិសេសយើងក្មេងៗនឹងគួរតែនាំគ្នាទៅយុទ្ធនាការដើម្បីបង្ហាញថាយើងគាំទ្របរិស្ថានបរិស្ថានវាមានបរិស្ថានធម្មជាតិគឺសំដៅទៅលើព្រៃឈើសំដៅទៅលើភ្នំសត្វធាតុទាំងអស់ប៉ុន្តែបើបរិស្ថានមួយទៀតគឺយើងមានបរិស្ថានមនុស្សគឺសំដៅទៅលើមនុស្សដែលរស់នៅជុំវិញយើងហើយមនុស្សអាចរស់នៅបានបរិស្ថានមនុស្សអាចរស់នៅបានគឺអាស្រ័យទៅលើបរិស្ថានធម្មជាតិគឺសំដៅទៅលើយើងមានព្រៃឈើយើងមានដំណាំយើងមានភាពបៃតងគឺពណ៌បៃតងដូចជាអាវខ្ញុំនេះចេះគឺតំណាងឲ្យភាពបៃតងដូច្នេះបើតែយើងអត់មានព្រៃឈើយើងអត់មានបរិស្ថានល្អទេគឺយើងពុំមានអុកស៊ីហ្សែនសម្រាប់ដកដង្ហើមបានស្រួលទេខ្ញុំឈ្មោះចន្ទថនហើយសុនចន្ទថនហើយខ្ញុំជានិស្សិតនៅសាកលវិទ្យាល័យពុទ្ធសាសន៍ខ្ញុំជារឿងព្រៃនំព្រៃខ្ញុំគេកាប់អង្ហើយអោលោកកាអោលោកព្រៃឈើពេញពីអង្ហើយកូនចាស់ប្រាប់ទៅជាយ៉ាងណាបានមកជួបជុំគ្នាបង្ហាញសារអំពីសារៈសំខាន់នៃបញ្ហាបរិស្ថាននិងការកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាជាហេតុផលធ្វើឲ្យប៉ះពាល់បរិស្ថានផងដែរក្នុងកម្មវិធីនៅថ្ងៃនេះយើងជួបជុំគ្នានៅម៉ោង8ព្រឹកហើយចាប់ផ្ដើមបើកកម្មវិធីយើងជជែកគ្នាអំពីបញ្ហាបរិស្ថានហើយយើងមានបដាមានរូបសត្វខាងក្រោយនេះជាដើមហើយតកតងនឹង
សារដើមឈើមួយចំនួនទៀតដែលយើងនឹងបង្ហាញឲ្យសាធារណជនឃើញអំពីសារៈសំខាន់នៃសត្វព្រៃនៃដើមឈើនិងបញ្ហាបរិស្ថានមួយចំនួនទៀតដែលយើងត្រូវដឹងទាំងអស់គ្នាហើយត្រូវចូលរួមការពារទាំងសង្គមស៊ីវិលទាំងប្រជាពលរដ្ឋខ្មែរទាំងអស់ជាពិសេសគឺរដ្ឋាភិបាលតែម្ដងត្រូវទៅចូលរួមបាទបងម្លាយការដែលប្រពៃណីនៅថ្ងៃនេះនៅព្រឹកនេះផ្ទាល់ការធ្វើដំណើរយើងកាត់គេមានអនុញ្ញាតឬក៏គេបាននៅថ្ងៃនេះផងដែរយើងបានជជែកជួបសាលារាជធានីភ្នំពេញតាំងពីម្សិលមួយថ្ងៃម្ដងរួចមកហើយថាសាលារាជធានីភ្នំពេញមិនបានអនុញ្ញាតឲ្យយើងរៀបចំតាមការសុំទេនៅមុខក្រសួងបរិស្ថាននិងហែទៅក្រសួងកសិកម្មប៉ុន្តែក្រោយពីការជជែកគ្នាអស់រយៈពេល2ថ្ងៃមកនឹងជជែកពីម្សិលមិញម្ដងទៀតជជែកទៅក៏អាចអនុញ្ញាតឲ្យកន្លែងនេះដើម្បីរៀបចំពិធីហើយដើម្បីបង្ហាញសារសំខាន់មួយចំនួនដែលយើងអាចបង្ហាញបានយើងចាត់តំណាងយើងប្រមាណជា10នាក់ទៅ4កន្លែងផ្សេងគ្នាដើម្បីដាក់ញត្តិរបស់យើងឬក៏សេចក្តីថ្លែងការណ៍របស់យើងនឹងឲ្យឋានទូតឬក៏ក្រសួងទាំងអស់នោះចាត់វិធានការឬក៏អនុវត្តដែលច្បាប់ដែលមាននៅក្នុងប្រទេសកម្ពុជាហើយថាជារឿងដែលប្រជាពលរដ្ឋខ្វល់ស្ថានទូតចិននិងស្ថានទូតវៀតណាមហេតុអីបានជាយើងដាក់តំណងព្រោះស្ថានទូតបើយើងនិយាយពីស្ថានទូតទាំងពីរនេះយើងនិយាយពីតំណាងប្រទេសដែលមានការវិនិយោគច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាដែលប៉ះពាល់ទៅដល់ព្រៃឈើប៉ះពាល់ដល់រ៉ែនិងធនធានធម្មជាតិនៅប្រទេសខ្មែរយ៉ាងធ្ងន់ធ្ងរអញ្ចឹងពេលដែលយើងឃើញផលប៉ះពាល់ទាំងអស់នេះទើបក្រុមយុវជនទាំងអស់គ្នាទើបបណ្ដាញប្រសងទើបប្រជាពលរដ្ឋខ្មែរនិងសហគមន៍ផ្សេងទៀតមកជួបជុំគ្នាបង្ហាញសារទៅប្រទេសទាំងអស់នោះថាយើងជាប្រជាពលរដ្ឋខ្មែរយើងជាម្ចាស់ប្រទេសត្រូវការអភិវឌ្ឍមួយដែលមានសុចរិតភាពឲ្យមានការស្មោះត្រង់មិនមានការបំផ្លាញនិងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាទេហើយមួយទៀតនៅក្រសួងទាំងពីរនេះគឺយើងត្រូវចាត់ឲ្យក្រសួងនេះចាត់វិធានការមែនទែនត្រូវអនុវត្តច្បាប់ខ្ញុំយល់ថាក្រសួងឬក៏រដ្ឋាភិបាលបានធ្វើមួយចំណែកដែរក្នុងការការពារចូលរួមការពារបរិស្ថានប៉ុន្តែពេលខ្លះមិនចំទិសដៅឲ្យកាត់បន្ថយនៃការកាប់បំផ្លាញព្រៃឈើទេយើងសារដូចថ្ងៃនេះជាដើមក្រសួងបរិស្ថានធ្វើដែរប៉ុន្តែធ្វើនៅកែបនិយាយអំពីរឿងនីវ៉ូទឹកសមុទ្រការកើនឡើងនៃទឹកសមុទ្រប៉ុន្តែបើសិនជាយើងនិយាយពីកង្វល់របស់ប្រជាពលរដ្ឋខ្មែររំកង្វល់របស់យុវជនយើងឃើញថាបញ្ហាឡើងកម្ដៅបញ្ហាកាប់បំផ្លាញព្រៃឈើបញ្ហាបាត់ធនធានធម្មជាតិដ៏មានសារៈសំខាន់នេះជាកង្វល់ដែលនៅក្នុងបេះដូងរបស់ប្រជាពលរដ្ឋខ្មែរចង់ឲ្យរដ្ឋាភិបាលដោះស្រាយមិនបានមកគ្នាពាក់មុខជាសัตว์ចឹងដើម្បីសម្គាល់ខ្លួនយើងត្រូវការពារព្រៃឈើដើម្បីឲ្យមានសត្វមានជីវិតនៅក្នុងនឹងចា៎ខ្លាឃ្មុំខ្ញុំស្រឡាញ់ខ្លាឃ្មុំព្រោះអីសត្វកំហរហើយមើលទៅវាអែបគួរចាប់អារម្មណ៍ពីព្រោះខ្ញុំចាខ្ញុំក្រុម YRDP CYN បណ្ដាញយុវជនកម្ពុជាបាន12នេះ12មិនធ្វើអីណាមិញកំពុងតែចែកឲ្យបរិស្ថានជូនបងប្អូនសហគមន៍បរិយាកាសដែលគាត់ស្រឡាញ់បរិស្ថានហើយនេះគាត់មកទីអីពីវាបរិស្ថានឃើញទៀតចាស់ហើយបាត់បង់ការចងចាំហើយព្រោះប៉ូលីសវាយច្រើនពេកនិយាយមុខភ្លេចក្រោយហើយកុំប្រកាន់មិញក្មួយហើយពួកមិញស្រឡាញ់បរិស្ថានមិញយល់ថាបរិស្ថានជាអ្វីខ្លះទៅបរិស្ថានមិញអត់សូវយល់ទេក្មួយទេប៉ុន្តែគ្រប់បែបយ៉ាងទាំងអស់បរិស្ថានតាំងពីព្រៃឈើតាំងពីរ៉ែតាំងពីដីគ្រប់បែបយ៉ាងហ្នឹងសិតតែជាបរិស្ថានហើយឥឡូវបាត់បង់អស់ហើយតាំងពីរ៉ែតាំងពីដីតាំងពីព្រៃធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះពិបាកដូចថាប្រឈមមុខនឹងជីវភាពឈរមុខរបររស់ស៊ីដូចជាព្រៃឈើអញ្ចឹងបងប្អូនជនជាតិគាត់មានព្រៃឈើអញ្ចឹងគាត់ប្រកបមុខរបររបស់គាត់ចាំជីវិតបានដោយស្រួលដូចគាត់ប្រកបរបរជាជួរវល់អីចឹងហើយដូចបរិស្ថានដូចទឹកដូចត្រីអីចឹងពីមុនយើងសម្បូរឥឡូវគ្មានទេយើងហូបតែត្រីចិញ្ចឹមហ្នឹង
អស់រ៉ែអស់អីចឹងធ្វើឲ្យវាអត់មានជាតិមើលទឹកភ្លៀងស្រោមទឹកភ្លៀងឲ្យយើងភ្លៀងទៀងទាត់ស្រួលមើលស្រែចម្ការអីចឹងតាមមិញទៅជាចេះដឹងអីប៉ុន្តែមិញមើលសប្ងាយហ្នឹងថាប្រឈមមុខច្រើនណាយើងត្រូវការទឹកភ្លៀងធ្វើស្រែធ្វើចម្ការឥឡូវភ្លៀងក៏មិនទៀងទាត់អ្នកស្រែធ្វើចម្ការក៏មិនបានផលហើយរដ្ឋាភិបាលចេះតែនាំត្រូវអង្គនាំឯណាក៏អត់មានដីធ្វើស្រែហើយភ្លៀងមិនទៀងទាត់ផងធ្វើស្រែអត់ទាំងបានផលអត់ហូបចុកកើតបានផងពួកបងប្អូនយើងកូនចៅទៅចំណាក់ស្រុកអស់ហើយហ្នឹងមិញនៅពេញមែនប៉ុន្តែខ្វល់ខ្វាយរឿងស្រែចម្ការបើយើងអត់មានអ្នកធ្វើស្រែចម្ការមានអ្នកនៅតែពេញអត់មានបងប្អូនយើងប្រកបបុកល្មមទាំងនោះក៏យើងនៅពេញអត់មានបានទទួលរែងផលអីពីគាត់មកបានហូបចុកហ្នឹងដូចថារួមគ្នាទាំងអស់អ្នកពេញក៏ត្រូវការចម្ការស្រែពីអ្នកស្រែក៏ត្រូវការធ្វើស្រូវហ្នឹងយកមកគុតគង់ទៅវិញទៅមកដូចគ្នាហ្នឹងត្រីសាច់អញ្ចឹងដែរបើយើងអត់មានអ្នកនេសាទត្រីរបស់យើងពិតប្រាកដយកត្រីចិញ្ចឹមយកមកហូបហើយធ្វើឲ្យយើងឈឺច្រើនមន្ត្រីរដ្ឋាភិបាលថ្ងៃដូចតូនហ្មងគ្មានខ្វល់ខ្វាយអីចាំយើងនិយាយតែចេះគាត់ទៅចុះស្កុយនៅគាត់មិនខ្វល់ទេមិនមកកសនមកពីសហគមន៍បរិយាកីឡាអាយុ50ឆ្នាំហើយតែព្រោះហើយចិត្តដែរមានតម្លៃនៅនៅដីសវណ្ណភូមិកម្ពុជាខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនេតិខ្ញុំនិយាយពីភាសារបស់យើងនៅសប្តាហ៍នេះលោកឆាយហុកផេងសូមលើកឡើងអំពីប្រភពធនធានដែលជាអំណោយពីធម្មជាតិជាពិសេសគឺថ្នាំធម្មជាតិសម្រាប់ព្យាបាលជំងឺដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅប្រិយមិត្តអ្នកស្ដាប់វិទ្យុ RFI ជាទីមេត្រីប្រតិបត្តិថ្ងៃនេះស្ដីអំពីវត្ថុធាតុដើមពីធម្មជាតិសម្លៀកបំពាក់គ្រឿងអលង្ការចំណីអាហារនិងបម្រើថ្នាំព្យាបាលជំងឺគឺសុទ្ធសឹងតែកាត់មកពីធម្មជាតិទាំងអស់ Aujourd'hui nous allons parler de la nature généreuse au sens propre du terme c'est le thème de notre chronique បើស្ដីអំពីតម្រាថ្នាំព្យាបាលជំងឺដែលបុព្វបុរសខ្មែរយើងបន្សល់ទុកមកដល់បច្ចុប្បន្នកាលនេះគេរមែងតែនឹកភ្នែកទៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដែលការស្រាវជ្រាវសិក្សាឯកសារនិងសិលាចារឹកបានបង្ហាញឲ្យឃើញថានៅនាជំនាន់នោះឯងអាណាចក្រខ្មែរមានគិលិនដ្ឋានព្យាបាលជំងឺចំនួនប្រហែល102កន្លែង Vous avez constaté comme moi que de nos jours les produits dits bio ont le vent en poupe. Les industriels ont fait beaucoup de progrès pour présenter leurs produits sous l'étiquette bio. Vrai ou faux, c'est un autre débat. ខ្ញុំសូមមិនលើកយកមុនអាគមឧបកិច្ចឧបទេសដែលជាមរតករបស់ខ្មែរយើងដែរនោះមកធ្វើអត្ថាធិប្បាយទេខ្ញុំគ្រាន់តែធ្វើការវិភាគជាគោលទៅលើការប្រើប្រាស់ឱសថធម្មជាតិតាមលក្ខណៈផ្សេងដូចតទៅនេះ Nous oublions une chose, les médicaments. Depuis toujours, les laboratoires pharmaceutiques concoctent les remèdes pour guérir les maux à partir des plantes et des racines. ការព្យាបាលរោគទ្រនួចពឹសនៅម្រាមដៃដែលកោសជាខ្ទុះពណ៌សគេយកប្រមាត់គីគក់មកដាក់លើខ្ទុះនោះហើយយកមកជុលចាក់ទម្លាយប្រមាត់ទឹកប្រមាត់នឹងធ្វើឲ្យធ្លាយខ្ទុះចេញមកហើយក៏នឹងសម្រាលការឈឺចាប់ពីព្រោះមុខបោសនោះវាបានបែកធ្លាយទៅហើយ Ce n'est pas parce que les médicaments sont présentés sous forme de gélules, de cachets ou de granules à avaler que les plantes et les racines y sont absentes. Nous ne les voyons pas sous leur forme naturelle, mais elles sont là. ក្នុងចំពោះថ្នាំស្ងោរផឹកវិញគេដាក់កម្រិតស្ងោររងាស់ឲ្យនៅទឹកតែ 1/3 សម្រាប់ផឹកវិធីនេះគេសន្មតថាស្ងោរទឹក3យកទឹក1ដើម្បីកំចាត់ព្រូនពីក្នុងពោះឱសថបុរាណបញ្ញត្តិឲ្យស្ងោរឬទទឹមមកផឹកពេលព្រលឹមភ្ញាក់ពីដំណេកដែលក្រពះនៅទទេគឺធ្វើឲ្យព្រូនវាក្រេបយកទឹកឬទទឹមនេះធ្វើឲ្យពុលវាស្លាប់ធ្លាក់មកតាមលាមក Si nous prenons les sachets de tisane vendus en pharmacie, les indications sur la boîte nous renseignent clairement sur le principe actif du produit. Par exemple, pour une infusion, il est indiqué
que la passiflore est reconnue pour ses propriétés calmantes et apaisantes, alors que l'aubépine facilite la relaxation et améliore la qualité du sommeil. រីឯថ្នាំស្ងោរផឹកធម្មតាគ្មានបញ្ញត្តិទឹក3យកទឹកមួយនោះគេប្រទះឃើញក្នុងការព្យាបាលខ្នងចង្កេះដែលរួយចុកចាប់បុរាណយើងបង្គាប់ឲ្យផ្សំឈើ3បែបមកស្ងោរផឹកឈើអង្កោលសម្បុរលឿងខ្លឹមវាក្រហមឈើអង្កាញ់ផ្កាលឿងខ្លឹមខ្មៅនិងឈើហៃសាន Si nous consommons directement de la vitamine en mangeant les légumes, le principe actif qu'elles contiennent peut être dangereux dans certains cas. Par exemple, la personne recevant le traitement pour fluidifier le sang, anticoagulant, doit éviter de consommer certains légumes verts riches en vitamine K, comme le brocoli, les épinards, etc. រីឯប្រភេទថ្នាំដែលផ្សំហើយយកមកលាបវិញខ្ញុំសូមលើកយកឧទាហរណ៍ថ្នាំបុរាណការពារការជ្រុះសក់ទំពេកគឺការផ្សំខ្លាញ់ជ្រូកឆៅនិងប្រេងដូងលាយជាមួយពងកំពឹសទឹកសាបដែលគេហៅថាបង្កងកែវយឹតនោះគេលាយធាតុដើមទាំង3នេះស្មើភាគគ្នារួចយកវាមកលាបលើលលាក្បាលធ្វើឲ្យដុះសក់ឡើងវិញ En somme, ce qui est naturel n'est pas naturellement bon pour tout le monde. Le dosage est le secret de la réussite d'un traitement médicamenteux. ប្រភេទថ្នាំបន្តក់ដាក់រុនច្រមុះកែរោគឈឺក្បាលឬផ្ដាសាយគឺគេបុកមើមរំដេងឲ្យម៉ត់ដាក់ក្នុងជាយក្រមាហើយច្របាច់បន្តក់ក្នុងរុនច្រមុះលទ្ធផលគឺធ្វើឲ្យមានការឆ្លក់កណ្ដាស់ធ្លាក់សម្បោរធូរក្នុងក្បាល Quand on consomme les produits naturels, il est impossible de connaître le taux de la vitamine ingurgitée. Ainsi, il est préférable de s'abstenir d'en manger dans le cas que j'ai cité plus haut. ថ្នាំធម្មជាតិមួយបែបទៀតគឺថ្នាំសូនជាគ្រាប់ក្នុងការព្យាបាលរោគថ្លោះគ្រិចជើងដៃជាអាចគេផ្សំវត្ថុ4យ៉ាងយកភាគស្មើគ្នាមកស្ងោររងាស់ឲ្យខាស់រួច ចាក់ប៉ារ៉តចូលធ្វើឲ្យរឹងស្រួលនឹងសូនជាគ្រាប់សម្រាប់លេបគឺយកសម្បកស្លែងធំសម្បកក្រសាំងពុលមើមប្រង់ដែលជាប្រទាលស្លឹករឹងល្អិតនិងរំដេងព្រៃរីឯប៉ារ៉តគឺជាធាតុរាវមួយស្រដៀងគ្នានឹងសំណ Au Cambodge, les plantes et les racines de la médecine traditionnelle khmer sont en vente libre. On peut les trouver au marché ou dans des boutiques spécialisées. Mais à Londres, plus près de chez nous, j'ai découvert les boutiques des officines traditionnelles chinoises. ទាំងអស់នេះជាឱសថបុរាណស្រាលៗខ្ញុំពុំហ៊ានធ្វើអត្ថាធិប្បាយអំពីឱសថផ្សំព្យាបាលជំងឺគ្រុនចាញ់រលាកក្រពះស្រុតស្បូនលាក់នោះទេពីព្រោះវាអាចមានទំនាស់នឹងច្បាប់ផ្នែកវិទ្យាសាស្ត្រនិងឱសថសាស្ត្រ Un jour à Phnom Penh, j'ai filmé un vendeur des recettes de guérison à la Khmer en train d'expliquer la posologie à un client. J'ai entendu le mot infusion, action de verser de l'eau bouillante sur la plante, le mot décoction, action de verser la plante dans l'eau bouillante et maintenir en ébullition pendant un quart d'heure, mais le dosage n'est pas expliqué. Le vendeur parle d'une pincée, de ceci, d'une poignée, de cela. ទោះជាយ៉ាងដូចនេះក្តីក៏យើងគួរសង្កេតឃើញថាការពិសោធន៍កត់ត្រាភាគឱសថទៅតាមភេទតាមអាយុឬតាមទម្ងន់របស់អ្នកជំងឺដែលស្គមឬធាត់នោះគឺពុំមានឡើយនៅក្នុងសិភៅឱសថបុរាណដែលខ្ញុំបានដកស្រង់យកមកផ្សាយក្នុងព្រឹត្តិបទថ្ងៃនេះ តើយើងគួរចងក្រងជាក្បួនតម្រាឱសថសម្រាប់ព្យាបាលមិនអស់តម្លៃច្រើនសម្រាប់ព្រះខ្មែរឬទេនៅថ្ងៃណាដែលខ្ញុំបានទទួលព័ត៌មានល្អខ្ញុំនឹងជម្រាបជូន Il n'est pas rare dans l'exemple que je viens de citer de trouver dans la formule de guérison de telle ou telle maladie et les plantes et les racines et les coquillages et les animaux séchés comme l'hippocampe, le crapaud, le serpent, etc. Ce n'est pas ragoûtant, j'en conviens. Il est vrai
que c'est peut-être le moment de clore la chronique pour ne pas noircir le tableau du guérisseur. Chers fidèles auditeurs, à très bientôt. លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុយើងកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីចាប់ពីម៉ោង7ដល់ម៉ោង8ព្រឹកស្អែកតាមរយៈវិទ្យុ FM 92នៅភ្នំពេញនិងសៀមរាប FM 94.5 MHz នៅក្នុងខេត្តបាត់ដំបងខេត្តព្រះសីហនុហើយនិងខេត្តកំពង់ចាមកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនៅព្រឹកស្អែកគឺជាការរៀបចំជូនដោយអឹមរចនាហើយនៅខណៈពេលនេះនាងខ្ញុំសូមអរគុណដល់ Rosa ដែលបានជួយបញ្ជាផ្នែកបច្ចេកទេសលោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះនាងខ្ញុំស៊ូងសុភារីព្រមទាំងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា